ាញ់មកដូចដូចយើងលេងមកប្រកាសបងចឹងបានទេយោសុំស្មាគុណមេរិសាទុសរទុពងเฮ้ยเอ้ยโนรานิกสุกุงYeah, no bad.Go ahead.